សូមគ្រប់នឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនេះគឺជាជីវិតដ៏ហៃសូនៅលីវរបស់លោកឆានសវណ្ណរាជដែលគ្រប់គ្នាមិនធ្លាប់ដឹងយើងអាចនិយាយបានថាលោកឆានសវណ្ណរាជគឺជាតារាចម្រៀងលំដាប់កំពូលស្របពេលដែលលោកកាន់តែទទួលបានប្រជាប្រិយភាពខ្លាំងទោះបីជាមានវ័យកាន់តែច្រើននិងឈរឈ្មោះនៅក្នុងវិស័យសិល្បៈយូរឆ្នាំមានតារាចម្រៀងចំនួនថ្មីបានចូលមកយ៉ាងណាក្តីក៏មិនអាចទាញយកប្រជាប្រិយភាពពីតារារូបនេះបានទេជាក់ស្ដែងប្រិមិត្តជាច្រើនប្រកាសជាបានដឹងហើយថាតារារូបនេះមិនទាន់ដាច់ចិត្តសម្រាប់រៀបការនោះឡើយគណៈពេលដែលលោកមានវ័យកាន់តែច្រើនឡើងច្រើនឡើងមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រជាច្រើនក៏បានទន្ទឹងរង់ចាំនៅថ្ងៃពិសេសរបស់លោកផងដែរតែបើទោះជាមិនទាន់បានសម្រេចចិត្តរៀបការក្តីតែបើងាកមកមើលជីវិតឯកជនរបស់លោកនាពេលបច្ចុប្បន្ននេះវិញឃើញថាមិនត្រឹមតែមានរបស់ប្រើប្រាស់ថ្លៃថ្លៃបានដើរលេងនៅក្រៅប្រទេសជាច្រើននោះទេលោកក៏មានទីជម្រកនៅយ៉ាងស្រស់ស្អាតធំស្កឹមស្កៃគួរឲ្យចង់រស់នៅមានឡានទំនើបជិះទៀតផងលើពីនេះទៅទៀតតារារូបនេះក៏ទទួលបាននៅភាពកក់ក្ដៅចំពោះគ្រួសារដោយរាល់ពីសម្រាប់ការងារលោកតែងតែបង្ហាញនូវក្តីស្រឡាញ់ជាមួយនឹងម្ដាយជាទីស្រឡាញ់ជានិច្ចជីវិតរហៃសូមួយនេះធ្វើឲ្យមានមនុស្សជាច្រើនលួចរមែននឹងលោកឆានសវណ្ណរាជហើយជាពិសេសគឺនារីគឺប្រាថ្នានៅក្បែរលោកគ្រប់គ្នា